ទៅក្រោយបន្តិចទៅមើលបេះបន្លែស្លមិនដឹងថាស្លអីចាំមើលទៅបេះទៅមើលបន្លែសិនម្ដងថាស្លអីនេះគេថាអឺត្រួយអឺដលងគេថាស្លម្ជូរឆ្ងាញ់ផ្ទះខ្ញុំមានដាំដលងដែរចាំមើលមើលមើលទៅរនឹកសិនដឹងថាស្លអីទៅកាច់សិនទៅក្រោយផ្ទះរកបេះបន្លែនេះត្រួយនេះដាំដលងគេថាត្រួយដលងនឹងវាស្លឆ្ងាញ់ជាងតកូនមើលតងគេដូចតកូននេះតានេះនឹងថាស្លម្ជូរគេថាស្លម្ជូរឆ្ងាញ់តែថ្ងៃនេះចង់ស្លប្រហើរប្រហើរវាបានបន្លែច្រើនមុខយ៉ាងនេះចាំលើកក្រោយចាំស្លសាកមើលពួកដែរញ៉ាំដែរតែគេថាឆ្ងាញ់ដែរញ៉ាំទេតែថ្ងៃក្រោយចាំសាកពេលដែលខ្ញុំសាកខ្ញុំនឹងថតអឺឲ្យអ្នកទាំងអស់មើលថាតើវាឆ្ងាញ់មែនអត់ថ្ងៃនេះអឺសុំបេះនេះបេះណែទួយលពៅហើយលពៅស្លសិនថ្ងៃក្រោយចាំស្លអានេះកាច់ត្រួយលពៅស្លវិញលពៅកាច់នេះកាច់បាន1ម៉ោងយកស្លប្រហើរថ្ងៃនេះស្លប្រហើរចាំអឺអានេះចាំស្លសាកមើលថ្ងៃក្រោយចង់សាកមើលញ៉ាំមើលវាឆ្ងាញ់អត់ចាំសាកថ្ងៃក្រោយថ្ងៃនេះស្លប្រហើរសិនណែប្រហើរមានស្លប្រហើរធម្មជាតិនៅទិញតាបន្លែនៅផ្សារលឹកបាសលឹកអីមកគ្រប់អមមហើយលពៅលពៅនេះស្អិតល្អចង់ញ៉ាំបាយជាមួយមកថ្ងៃនេះហើយមកនេះមេឃថ្ងៃនេះស្រឡះស្អាតល្អនេះធ្លាក់តិចទៀតណាតិចថ្ងៃនេះតិចទៀតណាបាយបាយបងប្អូនថ្ងៃក្រោយខ្ញុំនឹងសាកស្លសម្លត្រួយដលងញ៉ាំឲ្យមើលពេលនេះវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណបាយបាយជម្រាបលា។